តាមសេចក្តីចេញទីមេត្រីធនគារអភិវឌ្ឍន៍អាស៊ីដែលហៅកថា ADB បានយល់ព្រមក្នុងការផ្តល់ប្រាក់កម្ចីចំនួន15លានដុល្លារអាមេរិកដល់ប្រទេសកម្ពុជានៅក្នុងការជំរុញវិស័យផលិតចំណីសត្វនៅក្នុងប្រទេសកម្ពុជានេះបើតាមសេចក្តីថ្លែងការណ៍ដែលបានឡើងព័ត៌មានហ្វ្រេសញូទទួលបាននៅថ្ងៃទី26ខែកក្កដាឆ្នាំ2022 ធនាគារអភិវឌ្ឍអាស៊ីដែលហៅកាត់ថា ADB នឹងក្រុមហ៊ុន DATMA Company Limited បញ្ជាទិញតារាងលិខិតប្រកកម្មជ័យចំនួន15លានដុល្លារដើម្បីជំរុញវិស័យចំណីសัตว์របស់កម្ពុជាតាមរយៈការពង្រីកសមត្ថភាពប្តុកនិងការឆ្នៃចំណីសัตว์របស់ក្រុមហ៊ុន DATMA នៅខេត្តកំពង់ស្ពឺនេះបាទតាមសេចក្តីប្រកាសព័ត៌មានដែលបានបណ្ដាញព័ត៌មាន Freshnews ទៅទូទាំងនៅថ្ងៃទី26ខែកក្កដាឆ្នាំ2022ការពង្រីកតំហំក្លៀងនឹងលັດតកម្មនៃ ម៉ាស៊ីនកែឆ្នៃបនថែមនឹងជំរុញការផលិតចំណីប្រកបដោយប្រសិទ្ធផលគម្រោងនេះនឹងអនុញ្ញាតឲ្យក្រុមហ៊ុនអាចដេញវត្ថុធាតុដើមបានកាន់តែច្រើនពីមជ្ឈដ្ឋានកសិដ្ឋានខ្នាតតូចក្នុងស្រុកនៃដំណាំពោតស្រូវដំណូងមីក្នុងខ្សែសង្វាក់ produit ផ្គងរបស់ខ្លួនតាមរយៈការបង្កលក្ខណៈដល់ការ produit ផ្គងផលិតចំណីប្រកបដោយគុណភាពសម្រាប់កសិករចិញ្ចឹមបសុសត្វនិងត្រី ជាមួយការវិនិយោគនានាលើក្លៀងផ្ដុកផលិតផលពោតកម្ពុជានេះក៏គាំទ្រដល់ការដំឡើងម៉ាស៊ីនសម្ងួតអាចរសាទុកបានកាន់តែយូរនិងកាត់បន្ថយហានិភ័យដែលបណ្ដាលមកពីអាកាសធាតុលោកស្រីជុតសណាវមនីយការប្រចាំប្រទេសកម្ពុជារបស់ ADB បានថ្លែងថាតាមរយៈការគាំទ្រដល់ DATMHE យើងកំពុងជួយពង្រឹងខ្សែសង្វាក់ដំឡៃចំណី ពលអាយប្រសាឡាងនៅជីវវិភិរុណនៅរបស់កសិករដំណាំចំណីប៉សសាត់និងត្រីឲ្យគ្រប់តរសកម្មភាពកសិកម្មដែលមាននិរន្តរភាពនិងភិបធនការអភិវឌ្ឍការផ្គត់ផ្គង់ចំណីសត្វដែលមានប្រភពក្នុងស្រុកគុណភាពខ្ពស់និងតម្លៃសមរម្យគឺជាកត្តាសំខាន់ក្នុងការកាពីសន្តិសុខស្បៀងរបស់កម្ពុជានិងកាត់បន្ថយការពឹងផ្អែកលើការនាំចូលចំណីសត្វ Logabo fruit និជុប្រតបត្តិ DH នៅអាស៊ីបានថ្លែងថា DIATM8 បដិញ្ញាផ្ដាល់អំណាចដល់កសិករឯក្រិកនៅកម្ពុជាកិច្ចប្រំព្រៀងសារប្រតិបត្តិការជីវយុទ្ធសាស្រ្តជាមួយ ADB រួមជាមួយនឹងការបដោតការយកចិត្តទុកដាក់របស់យើងលើការបណ្ដុះបណ្ដាលនឹងការចែករំលែកចំណេះដឹងជាមួយនឹងបាវវិច្ឆាចំណេះដឹងសកលផលចេះក្នុងតំបន់នឹងគាំទ្រនិងពន្លឿនការអភិវឌ្ឍប្រកបដោយចេរភាពនៃខ្សែសង្វាក់ផ្គត់ផ្គង់ប្រូតេអ៊ីនសម្រាប់សត្វនៅកម្ពុជា ជំនួយបច្ចេកទេសមួយនឹងគ្រប់គ្រងដល់ការបណ្ដុះបណ្ដាលសម្រាប់កសិករដំពោតចំនួន2000នាក់និងកសិករជីចឹមមួនចំនួន2000នាក់ដែលភាគច្រើនជាស្រ្តីអំពីការអនុវត្តធ្វើឲ្យកសិដ្ឋានធននិងអកាសធាតុប្រំទាំងអំពីចំណេះដឹងផ្នែកហរញ្ញវត្ថុការគ្រប់គ្រងកសិករជាស្រ្តីនឹងជួយពង្រឹងមុខការងាររបស់ពួកគាត់នៅក្នុងកសិដ្ឋាននិងជំរុញផលិតភាពទទួលបានហរញ្ញវត្ថុដើម្បីពង្រេចអាជីវកម្មរបស់ពួកគាត់ផងដែរ រដ្ឋបត្យបត្តការនេះនឹងគ្រប់គ្រងដោយមុនិធីអភិវឌ្ឍអាស៊ី13 private sector window តាមរយៈដំណោះស្រាយការធានាដោយផ្នែក Private selector window គាំទ្រដល់ការអភិវឌ្ឍវិស័យឯកជននៅក្នុងទីផ្សារគំពងអភិវឌ្ឍដោយផ្ដោតធនធានសម្រាប់ហិរញ្ញប្បទានដល់ផលិតផលហិរញ្ញវត្ថុដែលដោះស្រ័យនិងកាត់បន្ថយឧបសគ្គទៅទូទាំងបានហិរញ្ញប្បទានទូទៅដែលរៀបរៀងប្រតិបត្តិការក្នុងវិស័យឯកជនជាច្រើន DATMA គឺជាអ្នកផលិតចំណីសត្វធំជាងគេមួយនៅក្នុងប្រទេសកម្ពុជាដែលមានសមត្ថភាពផលិតចំណីសត្វ180000តោន DATMX គឺជាក្រុមហ៊ុនបណ្ដាទុនរួមគ្នារវាង DH នៅប្រទេសហូឡង់និងក្រុមហ៊ុន TMA Company Limited នៅប្រទេសកម្ពុជា